ទស្សនិកជនជាទីមេត្រីប្រធានាធិបតីអាមេរិកលោកโจ Biden នៅថ្ងៃសុក្រសប្តាហ៍នេះពេលវេលានៅ Washington បាននិយាយថាវាមិនមែនជារឿងងាយស្រួលឡើយដែលធ្វើឲ្យកូរ៉េខាងជើងបោះបង់ចោលអាវុធនុយក្លេអ៊ែរនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន AP នៅព្រឹកថ្ងៃសៅរ៍ទី22ខែឧសភាឆ្នាំ2021ការថ្លែងបញ្ជាក់បែបនេះរបស់លោកโจ Biden បានធ្វើឡើងនៅក្នុងសន្និសីទសារព័ត៌មានមួយជាមួយប្រធានាធិបតីកូរ៉េខាងត្បូងលោក Moon Jae-in នៅឯសេតវិមានប្រធានាធិបតីអាមេរិកលោកโจ Biden នៅថ្ងៃសុក្រសប្តាហ៍នេះពេលវេលានៅ Washington បានទទួលស្គាល់ថាវាមិនមែនជាការងាយស្រួលក្នុងការធ្វើឲ្យកូរ៉េខាងជើងរំសាយអាវុធនុយក្លេអ៊ែរនោះទេប៉ុន្តែបានបញ្ជាក់ជាថ្មីនូវការបដិញ្ញាចិត្តរបស់ខ្លួនចំពោះសម្ព័ន្ធមិត្តអាមេរិកជាមួយកូរ៉េខាងត្បូងបន្ទាប់ពីបានពិភាក្សាជាមួយប្រធានាធិបតីកូរ៉េខាងត្បូងលោក Moon Jae-in នេះបើតាមការចេញផ្សាយដោយសារព័ត៌មាន AP នៅព្រឹកថ្ងៃសៅរ៍ទី22ខែឧសភាឆ្នាំ2021លោក Biden បានគូបញ្ជាក់ប្រាប់អ្នកសារព័ត៌មាននៅក្នុងសន្និសីទកាសែតមួយជាមួយប្រធានាធិបតីកូរ៉េខាងត្បូងលោក Moon Jae-in នៅឯសេតវិមានថាយើងគ្មានមន្ទិលនោះឡើយចំពោះភាពលំបាកមួយនេះវាគ្មានអ្វីដែលត្រូវសង្ស័យសោះឡើយរដ្ឋបាលអាមេរិកទាំង4កន្លងមកមិនបានសម្រេចគោលដៅនេះទេព្រោះវាជាគោលដៅដែលពិបាកសម្រេចបំផុតនិងមិនគួរឲ្យជឿតតែសោះដោយការប្រជុំមុខនឹងប្រទេសកូរ៉េខាងជើងនិងប្រទេសចិនលោក Biden បានសង្កត់ធ្ងន់លើជំនឿរបស់គាត់ចំពោះសម្ព័ន្ធមិត្តប្រពៃណីរបស់សហរដ្ឋអាមេរិកលោក Biden បានហៅភាពជាដៃគូអាមេរិកនិងកូរ៉េខាងត្បូងថាជាខ្សែការពារសន្តិភាពនិងសន្តិសុខហើយបានសន្យាថានឹងមានវិធីសាស្ត្ររួមគ្នាចំពោះការប្រជុំមុខជាមួយកូរ៉េខាងជើងលោក Biden បានគូបញ្ជាក់ប្រាប់បន្ថែមថានៅក្នុងកិច្ចពិភាក្សារបស់លោកនិងលោក Moon Jae-in នៅឯសេតវិមានគឺអ្នកទាំងពីរបានពិភាក្សាគ្នាអំពីសេរីភាពនៃការធ្វើនាវាចរសម្រាប់ការដឹកជញ្ជូនអន្តរជាតិនៅសមុទ្រចិនខាងត្បូងក៏ដូចជាសន្តិភាពនិងស្ថិរភាពនៅជុំវិញកោះតៃវ៉ាន់បន្ថែមពីនេះលោកមុនបានហៅការរំសាយអាវុធនុយក្លេអ៊ែរនៅអបទ្វីបកូរ៉េថាជាកិច្ចការរួមបន្ទាន់បំផុតគូបញ្ជាក់ថាទំនាក់ទំនងរបស់សហរដ្ឋអាមេរិកជាមួយសម្ព័ន្ធមិត្តជាប្រវត្តិសាស្ត្រនៅអាស៊ីនិងអឺរ៉ុបបានរងនូវភាពច្របូកច្របល់ក្រោមការដឹកនាំរបស់លោក Donald Trump ប៉ុន្តែក្រោយមកលោក Biden បានឡើងកាន់តំណែងលោកបានធ្វើការងារយ៉ាងឆាប់រហ័សដើម្បីស្ដារតុល្យភាពពីមុនមកវិញដោយផ្ដោតលើបញ្ហាប្រឈមពីប្រទេសចិនអ្នកនាំពាក្យសេតវិមានលោកស្រីចិនសាគីបានគូបញ្ជាក់ប្រាប់អ្នកសារព័ត៌មាននានានៅថ្ងៃសុក្រសប្តាហ៍នេះថាវាគួរតែជាការផ្ញើសារយ៉ាងច្បាស់លាស់អំពីសារៈសំខាន់នៃភាពជាដៃគូនិងសម្ព័ន្ធភាពទាំងនេះហើយកិច្ចប្រជុំទ្វេភាគីលើកដំបូងដែលលោកប្រធានាធិបតីបានធ្វើរួចរាល់មកហើយនោះគឺជាមួយមេដឹកនាំជប៉ុននិងកូរ៉េខាងត្បូងកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ